បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះពុកម៉ែបងប្អូនមានត្រីចង្វាបងប្អូនគឺមួយកធុនបាទកធុនតូចទេពុកម៉ែបងប្អូនមិនមែនកធុនធំទេបាទឥឡូវនេះគឺខ្ញុំចាប់ផ្ដើមធ្វើការសម្អាតអាចវាចេញបាទពុកម៉ែបងប្អូនយើងធ្វើការវះពោះត្រីតែយើងអត់យកស្កាទេដោយសារវាត្រីវាតូចពុកម៉ែបងប្អូនបាទអញ្ចឹងបន្ទាប់ពីយើងធ្វើរួចគឺយើងលាងទឹកឲ្យស្អាតបាទអញ្ចឹងពុកម៉ែបងប្អូនឃើញពុកម៉ែបងប្អូនប្រហែលជាដឹងហើយថាមុខម្ហូបនេះគឺមុខម្ហូបអីបាទបន្ទាប់ពីយើងធ្វើត្រីធ្វើអីស្អាតគឺខ្ញុំមានម្សៅបំពងបាទពុកម៉ែបងប្អូនអញ្ចឹងយើងអាចបំពងត្រីបំពងផ្សិតបំពងអីផ្សេងដែលចំណង់ចំណូលចិត្តរបស់ពុកម៉ែបងប្អូនត្រូវការបន្ទាប់ពីខ្ញុំដាក់ម្សៅចាក់ទឹកបន្តិចទៅធ្វើការវីវាឲ្យសព្វបន្ទាប់មកយើងធ្វើការដាក់ពងទាចំនួន2គ្រាប់បាទដើម្បីឲ្យវាស្វិតម្សៅរបស់យើងល្អគឺយើងដាក់ពងទាចំនួន2គ្រាប់ហើយយើងធ្វើការវាយវាឲ្យសព្វជាមួយនឹងពងទារបស់យើងហើយមកដល់ពេលនេះគឺចាប់ផ្ដើមដាក់គ្រឿងដាក់អីហើយពុកម៉ែបងប្អូនមានគ្រឿងឲ្យច្រើនទេគឺយើងដាក់ដូចជាអំបិលប៊ីចេងទឹកត្រីស្ករអីទៅអានឹងតាមចំណង់ចំណូលចិត្តរបស់ពុកម៉ែបងប្អូនណាហើយនេះមិនបានជាគ្រប់ជ្រុងជ្រោយទេពុកម៉ែបងប្អូនមកមុខម្ហូបនេះបាទវាមិនឆ្ងាញ់ណាស់ណាទេបាទពោះទៅណារួចបាទគឺមេឃភ្លៀងរលឹមហ្នឹងមិនរលឹមតិចទេពុកម៉ែបងប្អូនគឺរលឹមខ្លាំងតែម្ដងបាទយើងសារវារលឹមយើងមានតែធ្វើហូបមួយមុខដែលងាយស្រួលហើយឆាប់បានហូបអញ្ចឹងមានតែបំពងត្រីបាទឥឡូវនេះគឺបំពងត្រីយើងអត់មានអីឆ្ងាយទេហើយគ្រឿងអីក៏គ្មានអីច្រើនដែរពុកម៉ែបងប្អូនគឺធ្វើការផ្សំគ្រឿងដាក់ឲ្យវាល្មមតែម្ដងទៅតាមពិតយើងបំពងហើយយើងត្រូវមានទឹកម្រេចទឹកអីចុចបានឆ្ងាញ់បាទហើយត្រីយើងនៅលាងស្អាតហ្នឹងបន្ទាប់ពីយើងធ្វើការវាយវាសពល្អជាមួយនឹងពងទាយើងមកធ្វើការដាក់ត្រីរបស់យើងចូលទៅក្នុងកធុនរបស់យើងដើម្បីធ្វើការវាយវាឬក៏គូវាសពជាមួយនឹងម្សៅបំពងរបស់យើងបាទពេលដែលយើងគូទៅវាមានថាទឹករាងច្រើនពុកម៉ែបងប្អូនឥឡូវយើងថែម្សៅបន្តិចទៅចឹងបន្ទាប់ពីយើងថែម្សៅគឺយើងធ្វើការវីម្សៅនឹងជាមួយនឹងសាច់ត្រីរបស់យើងបាទឥឡូវឃើញថាវារាងស្អិតហើយពុកម៉ែបងប្អូនបន្ទាប់ពីយើងថែម្សៅរបស់យើងចូលបាទចឹងបន្ទាប់ពីយើងធ្វើការវីម្សៅហើយនឹងត្រីឲ្យវាសព្វគឺយើងទៅចាប់ផ្ដើមពុកម៉ែបងប្អូនគឺមានអីទេគឺដាក់ខ្ទះយើងមានចង្រានហ្គាសបាទមានចង្រានហ្គាសយើងដាក់ខ្ទះដាក់ប្រេងឆាអីចឹងទៅបាទអញ្ចឹងបន្ទាប់ពីយើងទៅឆេះហ្គាសហើយគឺយើងដាក់ខ្ទះរបស់យើងចូលទៅលើចង្រានហ្គាសតបមកយើងធ្វើការចាក់ប្រេងឆារបស់យើងឲ្យច្រើនពុកម៉ែបងប្អូនបាទតែពេលនេះពុកម៉ែបងប្អូនហើយមិនបានច្រើនទេប្រេងមេឃក៏ភ្លៀងខ្លាំងទៀតមិនបានទិញប្រេងឲ្យថែមទេពេលនេះត្រីបំពងខ្លាយទៅជាត្រីចៀនហើយបាទអញ្ចឹងបន្ទាប់ពីយើងធ្វើការដាក់ប្រេងចូលទៅក្នុងខ្ទះយើងទុកឲ្យវាក្តៅខ្លាំងណាពុកម៉ែបងប្អូនបាទបន្ទាប់ពីយើងមើលទៅថាប្រេងវាក្តៅហើយគឺយើងចាប់ផ្ដើមដាក់ត្រីរបស់យើងចូលទៅក្នុងខ្ទះរបស់យើងដាក់ទៅលឺតែឆាវមកម៉ែបងប្អូនចឹងយើងដាក់មកល្មមមកត្រីជាមួយនឹងខ្ទះរបស់យើងបាទពុកម៉ែបងប្អូនពេលហ្នឹងឆ្មាក៏ឃ្លានដែរពុកម៉ែបងប្អូនមៀវហើយបាទអញ្ចឹងបន្ទាប់ពីយើងដាក់ត្រីដាក់អីទុកមួយសន្ទុះគឺយើងមកធ្វើការប្រែត្រីរបស់យើងទាំងអស់គ្នាបាទឥឡូវយើងធ្វើការប្រែត្រីរបស់យើង អ
បាទលើប្រែមកពុកម៉ែបងប្អូនបាទជាងចាប់ផ្ដើមប្រែត្រីរបស់យើងពេលដែលយើងប្រែពុកម៉ែបងប្អូនឃើញថាត្រីរបស់យើងក្រហមល្អណាស់ពុកម៉ែបងប្អូនហើយបើសិនយើងមានប្រេងខ្លាំងជាងហ្នឹងបាទគឺកាន់តែល្អបាទយើងដាក់ប្រេងមកផ្ទះហ្នឹងមកយើងធ្វើការដាក់ត្រីរបស់យើងចូលទៅមួយបំពងគឺអៀមតែម្ដងបាទពុកម៉ែបងប្អូនតែដោយសារនេះប្រេងរបស់យើងតិចតែមែនទេបាទហើយវាជក់ជាមួយនឹងត្រីរបស់យើងវាអត់មានអីរងអីញញ៉ៃថែមទៀតទេពុកម៉ែបងប្អូនបាទមានអីដាក់ផ្សេងអញ្ចឹងណាបាទអញ្ចឹងវាពិបាកតិចពុកម៉ែបងប្អូនបាទតទៅយើងធ្វើការជៀនត្រីតែបំពងត្រីរបស់យើងម្ដងហើយយើងដាក់ថែមទៀតបាទអញ្ចឹងអាត្រីពេលនេះបងពុកម៉ែបងប្អូនលែងទៅជាត្រីបំពងហើយវាទៅជាត្រីជៀនត្រីអីណានៃនោះវិញបាទសារពេលហ្នឹងគឺខ្លាញ់ប្រេងឆារបស់យើងតិចបាទពុកម៉ែបងប្អូនបាទតែមិនថ្មីទេពុកម៉ែបងប្អូនរសជាតិនៃការផ្សំគ្រឿងនៅតែឆ្ងាញ់ដដែលបាទនេះគឺជាការដាក់លើកទី2បាទយើងដាក់លើកទី2បំពងត្រីលើកទី2បាទមិនបំពងត្រីលើកទី2ជៀនត្រីលើកទី2អញ្ចឹងបន្ទាប់ពីយើងជៀននឹងឆ្អិនហើយយើងមកលើកដាក់ចានបាទអញ្ចឹងសម្រាប់វីដេអូនេះមិនមែនអីវែងឆ្ងាយទេពុកម៉ែបងប្អូនរាល់កំហុសខុសឆ្គងយ៉ាងណានោះបាទក៏សូមខន្តីអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត